អ្វីដែលពួកខ្ញុំរៀងអល់ឯកចិត្តគឺពេលហ្នឹងគឺមនុស្សច្រើនមនុស្សច្រើនខ្លាំងមែនទែនអស់មនុស្សច្រើនខ្លាំងមែនទែននៅលើស្ពានគឺមនុស្សច្រើនខ្លាំងមែនទែនឈរមានអ្នកខ្លះគាត់ឈរមើលទេសភាពដូចអីដែលខ្ញុំបាននិយាយចឹងឈរមើលទេសភាពឈរមើលអីចឹងទៅអ្នកខ្លះក៏ព្យាយាមដើរសម្លុកទៅក្នុងចឹងទៅក៏តែវាមនុស្សវាច្រើនពេកក៏ដឹងថាធ្វើមិនក៏ដើរឈប់ដើរឈប់ចឹងទៅវាលក្ខណៈថាវាជាអៀតនិយាយទៅគឺមិនមែន1ម៉ែត្រពីគ្នាទេណាអស់សឹងតែ1សង់ទីម៉ែត្រហើយនៅជាប់គ្នាអញ្ចឹងនិយាយទៅគឺមនុស្សដើរជាប់គ្នាចេះហ្មងលក្ខណៈថាដើរដល់ដល់ចេះអញ្ចឹងណាអញ្ចឹងវាជាអៀតគ្នាខ្លាំងមែនតើវាអត់មានចន្លោះណាដែលយើងអាចរកកន្លែងសុវត្ថិភាពបានណាគឺចាប់ដើមពេលយប់រៀងយប់ឡើងម៉ោង7ម៉ោង8ហ្នឹងនៅមុខផ្ទះនិយាយទៅមកជួរភូមិខ្ញុំហ្មងគឺសុទ្ធតែការសែនជែកធូបទៀនពេញនៅមុខផ្ទះនិយាយទៅមួយផ្ទះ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 មួយហើយចន្លោះរៀងវែងដែរអ្នកនរគ្នាពីផ្លូវផ្ទះខ្ញុំមកគឺចូលប្រហែលជា3 400ម៉ែត្រដែរគឺសែនសុទ្ធតែនឹងគាត់តែជិះកង់ចេញក្រៅលក្ខណៈថាយើងជិះកង់ចេញទៅគឺរៀងលក្ខណៈថារៀងភឺសបល់ណាកើតហេតុហើយម្លងបានមួយថ្ងៃពីរហ្នឹងគឺរៀងរៀងភ័យដែរហ្នឹងលក្ខណៈថាដូចជាមានអារម្មណ៍ថាដូចរៀងខ្លាចល្អើដែរពេលហ្នឹងគាត់នៅពេលហ្នឹងគឺអ្នកដែលគាត់មានកាត់ហេតុហ្នឹងគាត់ស្លាប់នៅខាងកោះពេជ្រនៅទេតែយើងមានអារម្មណ៍ថារៀងរៀងភឺខ្នងយើងគ្រាន់តែចេញទៅក៏យើងទៅជាការយើងយើងយើងដូចរៀងល្អើល្អើខ្នងយើងខ្លាចអញ្ចឹងតាំងថ្ងៃក៏យើងខ្លាចសួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំថ្មីមួយទៀតវីដេអូនេះគឺខ្ញុំនឹងនិយាយតាក់ទងជាមួយនឹងព្រឹត្តិការណ៍ដែលបានកើតឡើងកាលពីអំឡុង15ឆ្នាំមុនគឺជាព្រឹត្តិការណ៍ដែលមានការរត់ជាន់គ្នាធ្វើឲ្យមានមនុស្សស្លាប់និងរងរបួសនៅលើស្ពានពេជ្រហើយខ្ញុំជឿថាអ្នកនរគ្នាមួយចំនួនក៏នៅចងចាំព្រឹត្តិការណ៍ហ្នឹងហើយអ្នកដែលគាត់ជាក្មេងៗជំនាន់ក្រោយគាត់អត់ដឹងរឿងពួកអីខ្ញុំឃើញថានៅក្នុង TikTok នៅក្នុងអីខ្ញុំក៏ធ្លាប់ផុសវីដេអូតាក់ទងជាមួយនឹងព្រឹត្តិការណ៍ដែរវីដេអូហ្នឹងគឺខ្ញុំយកមកពីក្នុង YouTube ទេ បាទសូមជឿពីអត់បាទរួចហើយបាទមកកាន់នេះតែគុណនេះទេបាទគុណនេះតែក៏ណាពូ មានអ្នកគាត់សួរច្រើនថាមានរឿងអីកាត់ឡើងមានអីកាត់ឡើងអញ្ចឹងទៅហើយខ្ញុំចូលមើល profile គាត់ទៅគាត់នៅក្មេងដែរអញ្ចឹងគាត់អត់ទាន់រឿងហេតុហ្នឹងទេអញ្ចឹងសម្រាប់អ្នកដែលគាត់នៅចងចាំគឺនៅតែចងចាំហើយសម្រាប់អ្នកដែលគាត់មិនទាន់បានដឹងរឿងគឺអ្នកនរគ្នាអាចចូលទៅ search មើលទៅគឺអត់ចេះខ្វះទេរឿងព្រឹត្តិការណ៍នៅក្នុងកើតឡើងហ្នឹងហើយវាជាព្រឹត្តិការណ៍ពិតដែលកើតឡើងកាលពី15ឆ្នាំមុននៅលើស្ពានពេជ្រអឺថ្ងៃនេះគឺជាថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2025បាទទាំងអស់គ្នាប្រវល់ពេលវេលាថយក្រោយទៅរកថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2010គឺអ្នកនរគ្នានឹងឃើញពីទស្សនវិជ្ជាហើយក៏ដូចជាពីការកើតហេតុនៅក្នុងអំឡុងពេលហ្នឹងហើយវីដេអូនេះគឺខ្ញុំនឹងនិយាយពីរឿងកើតហេតុមួយចំនួនហើយក៏ដូចជាអ្វីដែលខ្ញុំបានឆ្លងកាត់មកអំឡុងពេលហ្នឹងដែរអញ្ចឹងពីដំបូងប្រហែលជាម៉ោង9ជាងទៅម៉ោង10ហ្នឹងគឺមានការប្រកាសមីក្រូដែលពេលហ្នឹងគឺចំថ្ងៃអុំទូកថ្ងៃចុងក្រោយអ្នកនរគ្នាព្រោះពេលហ្នឹងថ្ងៃអុំទូកអំឡុងពេលហ្នឹងគឺថ្ងៃចុងក្រោយគឺមនុស្សច្រើនខ្ញុំជឿថាមនុស្សច្រើនដោយសារតែខ្ញុំធ្លាប់ទៅថ្ងៃទី2មនុស្សរៀងគ្រាន់បាដែរនិយាយទៅចង់ដាច់ខ្យល់ដែរពេលដើរគឺម្ដុំនាការម្ដុំអីហ្នឹងគឺមនុស្សច្រើនមែនតើហើយតម្រាំដល់ថ្ងៃទី3ហ្នឹងគឺខ្ញុំជឿថាមានមនុស្សបុកទៅលេងច្រើនជាពិសេសឡើងតាមខេត្តមកអញ្ចឹងគឺធ្វើឲ្យមានមនុស្សបោកចូលគ្នាទាំងអ្នកនៅពេញទាំងអ្នកនៅខេត្តហ្នឹងគឺធ្វើឲ្យមានមនុស្សច្រើនទៅលេងនៅក្នុងបនអុំទូកថ្ងៃទី3ហ្នឹងហើយពេលហ្នឹងគឺអឺមានការដែលគេប្រកាសមីក្រូដែលកុំឲ្យមានមនុស្សធ្វើការបុកសម្រុកទៅកាន់ស្ពានហ្នឹងដោយសារតាមអំឡុងពេលហ្នឹងគឺកំពុងតែមានព្រឹត្តិការណ៍ជ្រួលច្បល់មានការជន់គ្នាជាប់គ្នានៅលើស្ពានហ្នឹងដែលគេកំពុងតែមានការដោះស្រាយអញ្ចឹងណាអញ្ចឹងគឺគេកុំឲ្យមនុស្សបុកទៅទៀតគេថាតែបុកទៅទៀតគឺមនុស្សកាន់តែច្រើនគឺគេកាន់តែពិបាកដោះស្រាយអញ្ចឹងគឺធ្វើឲ្យកាន់តែលក្ខណៈថាពេលហ្នឹងគឺថប់ខ្យល់ថប់ខ្យល់ថប់ដង្ហើមគឺអឺអាចនឹងមានបញ្ហាជាច្រើនទៀតចឹងបានគេមិនឲ្យមានការបុកទៅ ចាមិនបាច់ចូលវត្តទេសូមដើរថយក្រោយអ្នកខាងនាការអ្នកខាងនាការសូមដើរថយក្រោយត្រឡប់ទៅវិញហើយអ្នកនៅខាងក្បាលនេះសូមចុះចេញសូមចុះអើស្រាប់បានទេ អំឡុងពេលហ្នឹងបើតាមដែលខ្ញុំ search មើលនៅក្នុងប្រព័ន្ធអ៊ីនធឺណិតគឺខ្ញុំឃើញថាមានការនិយាយច្រើនហើយនិយាយហ្នឹងគឺចេញមកគឺមានហេតុផលផ្សេងផ្សេងគ្នាណាអឺមានអ្នកខ្លះគាត់លើកឡើងថាមូលហេតុដោយសារតែការជ្រួលច្បល់ហ្នឹងគឺដោយសារតែការអឺមានអ្នកឆក់ខ្សែភ្លើងប៉ះខ្សែភ្លើងឆក់ខ្សែភ្លើងអីចឹងទៅ ក៏អ្នកខាងមុខខាងមុខហ្នឹងក៏រៀងលក្ខណៈថាជ្រួលច្បល់តគ្នាអញ្ចឹងណាតពីកន្លែងអ្នកដែលគាត់ឃើញកើតហេតុហ្នឹងក៏រុញអ្នកខាងមុខទៅហើយអ្នកខាងមុខនោះក៏ឃើញក៏លក្ខណៈថារៀងស្លុតទៅរុញតតគ្នាធ្វើឲ្យដួលទៅមានការដែលកើតឡើងនៅក្នុងព្រឹត្តិការណ៍ដែលជន់គ្នាឬក៏ស្អិតជាប់គ្នាដូចនៅក្នុងរូបភាពដូចនៅក្នុងវីដេអូដែលអ្នកនរគ្នាធ្លាប់ឃើញចាំមុនអញ្ចឹងអញ្ចឹងអាហ្នឹងគឺជាអ្នកដែលគាត់សាកសីដែលគាត់និយាយណាហើយខ្ញុំក៏ឃើញពីក្នុង website របស់ VOA ខ្ញុំយកតាមនឹងមកទេអ្នកនរគ្នាអ្នកអាចទៅរកមើលបាន search មើលទៅក្នុង Google អាចវាយពាក្យថាព្រឹត្តិការណ៍រថជាន់គ្នានៅស្ពានកោះពេជ្រទៅគឺអ្នកនរគ្នានឹងឃើញពីការដែលគេនិយាយពីពេលនោះហើយគឺហេតុការណ៍ដែលគេដែលសាកសីគេនិយាយអញ្ចឹងណាហើយសម្រាប់អ្នកទាំងអស់គ្នាដែលជាអ្នកដែលធ្លាប់ឆ្លងកាត់នៅក្នុងអំឡុងពេលហ្នឹងអ្នកនរគ្នាអាចចែករំលែកនៅខាងក្រោមវីដេអូខ្ញុំក៏បានដែរនិយាយទៅខ្ញុំគឺអត់បានទៅឆ្លងកាត់នៅអំឡុងពេលហ្នឹងទេក៏ប៉ុន្តែខ្ញុំទៅមុនមួយថ្ងៃខ្ញុំទៅថ្ងៃទី2អុំទូកគឺមាន3ថ្ងៃថ្ងៃទី20 21 22អំឡុងឆ្នាំ2010ហ្នឹងណាអឺមកដល់2025នេះគឺអុំទូកបានផុតប្រហែលជាមួយអាទិត្យទៅ2អាទិត្យដែរអញ្ចឹងវារៀងខុសថ្ងៃគ្នាបន្តិចអឺពេលហ្នឹងគឺខ្ញុំទៅថ្ងៃទី21ថ្ងៃ21ហ្នឹងគឺចំថ្ងៃអុំទូកថ្ងៃទី2អញ្ចឹងពេលហ្នឹងគឺមនុស្សរៀងច្រើនគ្រាន់បើដែរអញ្ចឹងគឺខ្ញុំអត់ខ្ញុំអាចសម័យឃើញឬមួយក៏ខ្ញុំអាចប្រាប់អ្នកនរគ្នាបានពីចំនួនមនុស្សក៏ប៉ុន្តែខ្ញុំអាចប្រាប់បាននៅក្នុងព្រឹត្តិការណ៍ដែលបានកើតឡើងទេដោយសារតែព្រឹត្តិការណ៍ដែលបានកើតឡើងហ្នឹងគឺអឺថ្ងៃទី3គឺខ្ញុំអត់បានទៅទេអញ្ចឹងគឺបើសិនជាខ្ញុំនិយាយខុសឆ្គងក៏សូមអធ្យាស្រ័យផងអញ្ចឹងសម្រាប់អ្នកដែលគាត់ឆ្លងកាត់នៃព្រឹត្តិការណ៍ហ្នឹងអ្នកនរគ្នាអាច comment នៅក្រោមវីដេអូខ្ញុំក៏បានដែរតែដោយសារតែខ្ញុំលើកឡើងហេតុផលនេះដោយសារតែហេតុផលហ្នឹងគឺខ្ញុំឃើញមានសាក្សីដែលគាត់បាននិយាយនៅក្នុងអឺ website របស់ VOA ហើយក៏ដូចជា website មួយចំនួនទៀតដែលគេបានចុះមកហើយចំនួនមនុស្សក៏ខ្ញុំអត់បញ្ជាក់បានដែរដោយសារតែវាខុសតួលេខគ្នាផ្សេងផ្សេងគ្នាអញ្ចឹងគឺខ្ញុំអត់អាចលើកមកទាំងអស់បានទេខ្ញុំអាចលើកថាចំនួនប៉ុណ្ណេះអ្នកប៉ុណ្ណេះអ្នកអីទេអញ្ចឹងតាមអ្នកទាំងអស់គ្នាមើលទៅក្នុងហ្នឹងគេមានការចុះផ្សាយពីព័ត៌មានផ្សេងផ្សេងទាក់ទងជាមួយនឹងចំនួនមនុស្សចំនួនព្រឹត្តិការណ៍កើតហេតុច្បាស់គឺនៅក្នុងហ្នឹងមានស្រាប់អញ្ចឹងបកមកនិយាយរឿងហ្នឹងវិញអញ្ចឹងមានអ្នកដែលគាត់លើកឡើងពីរឿងនៃការឆក់ខ្សែភ្លើងហើយមានអ្នកខ្លះទៀតក៏បានឮថាមានអ្នកដែលស្រែកថាស្ពានចិត្តបាក់ហើយដោយសារតែចំនួនមនុស្សច្រើនហើយស្ពានរៀងលក្ខណៈថាមានរៀងកើដល់ពេលអញ្ចឹងគាត់ស្រែកថាស្ពានរៀងចិត្តបាក់ហើយអញ្ចឹងធ្វើឲ្យមនុស្សជ្រួលច្បល់ទើបធ្វើឲ្យមានព្រឹត្តិការណ៍នឹងកើតឡើងមកតែយ៉ាងណាពិតដូចខ្ញុំនិយាយអញ្ចឹងពីករណីនេះគឺខ្ញុំអត់ដឹងថាករណីមួយណាច្បាស់ទេដល់តែអ្នកទាំងអស់គ្នាដែលឆ្លងកាត់នៅម្ដងពេលហ្នឹងអាចអឺនិយាយឬក៏អាចអ្នកនរគ្នាមានមតិយោបល់ប្រាប់មកវិញមកព្រោះអីអត់ដឹងច្បាស់ដូចគ្នាអញ្ចឹងក៏ធ្វើឲ្យមានមនុស្សជ្រួលច្បល់ហើយរហូតដល់មានការរត់ជាន់គ្នាអីចឹងទៅដូចនៅក្នុងភាពចឹងទៅហើយមនុស្សគឺនៅលើស្ពានហ្នឹងដោយសារតែនៅលើស្ពានហ្នឹងគឺម្នាក់ម្នាក់អឺមិនលក្ខណៈថាមិនទៅឲ្យផុតមិនមកឲ្យផុតលក្ខណៈថាគាត់បើថាចូលក្នុងកោះពេជ្រឲ្យផុតគាត់ចូលឲ្យផុតគាត់ចេញមកចេញឲ្យផុតចឹងទៅគឺអត់ទេអ្នកខ្លះគឺគាត់ឈរនៅលើស្ពានចឹងទៅគាត់ឈរមើលទេសភាពមើលអីមើលពីពីធម្មតាស្ពានកោះពេជ្រនៅពេលហ្នឹងគឺនៅម្ដុំចិត្តនាការចិត្តអីចឹងទៅពេលដែលគាត់ឈរទៅវារៀងខ្ពស់ចឹងគឺគាត់អាចមើលឃើញទស្សនភាពម្ដុំនាការម្ដុំមើលទៅធ្លាយដល់ចិត្តដល់មានឯករាជ្យចឹងយើងមើលទៅឃើញជួរហ្នឹងចឹងណាចឹងគាត់ឈរលក្ខណៈថាមិនដែលអារម្មណ៍លក្ខណៈថាលហើយលហើយពីទលេផងចឹងទៅឈរមើលទស្សនភាពហ្នឹងចឹងទៅហើយអ្នកខ្លះទៀតក៏ព្យាយាមដើរចូលទៅក្នុងអីចឹងទៅដើម្បីទៅរកមើលស្តង់ផលិតផលគេលក់អីនៅក្នុងហ្នឹងហើយពេលហ្នឹងគឺមានស្តង់នៅខាងក្នុងផងហើយមាននៅខាងក្រៅផងអញ្ចឹងទៅមនុស្សអ្នកខ្លះភាគច្រើនពេលហ្នឹងគឺចង់សាកស្ពានហ្នឹងឃើញថាស្ពានហ្នឹងគេទៅធ្វើហើយហើយក៏ដូចជាកោះពេជ្រហ្នឹងក៏គេទៅបើកដែរអញ្ចឹងគឺចង់ដឹងថាស្ពានហ្នឹងយ៉ាងម៉េចអីចឹងក៏នាំគ្នាទៅឈរលេងអញ្ចឹងទៅក៏មិនដឹងថាកើតព្រឹត្តិការណ៍ហ្នឹងកើតឡើងដែរអញ្ចឹងអឺម៉ោង9ជាងគឺកើតឡើងព្រឹត្តិការណ៍ហ្នឹងហើយក៏ពេលហ្នឹងមានឡានពេទ្យមានអីគឺលក្ខណៈថាទីក្រុងភ្នំពេញយើងពេលហ្នឹងគឺឮសំឡេងឡានពេទ្យច្រើនដែរចេញពីគ្រប់ទិសទីទៅហ្មងដោយសារតែមនុស្សគឺច្រើន ចឹងគឺឡានពេទ្យដែលមកមុំនៅក្នុងរដ្ឋអីគឺគ្រប់គ្រងអត់តាន់បានទេរហូតដល់មានចេញពីតាមឯកជនអីថែមអីចឹងទៅជួយ support អីចឹងទៅបានរៀបចំជាមួយនឹងការដឹកអ្នកដែលលបួសដឹកដែលស្លាប់អីចឹងទៅដើម្បី ទៅដល់ទីកន្លែងណាមួយឬក៏ទៅដល់មន្ទីរពេទ្យដើម្បីព្យាបាលអីចឹងទៅអញ្ចឹងព្រឹត្តិការណ៍មួយហ្នឹងគឺកើតឡើងអំឡុងឆ្នាំ2010គឺ15ឆ្នាំមុននិយាយទៅ15ឆ្នាំមុនគត់ហ្មងមកដល់ឥឡូវហ្នឹងអញ្ចឹងអឺហេតុរឿងហេតុវាមានតែប៉ុណ្្នឹងទេអ្នកនរគ្នាហើយអ្វីដែលខ្ញុំចង់និយាយនៅក្នុងវីដេអូនេះគឺដល់វគ្គដែលខ្ញុំនិយាយពីរឿងដែលខ្ញុំជួបខ្លួនឯងម្ដងលក្ខណៈថាឆ្លងកាត់ខ្លួនឯងម្ដងនៅក្នុងពេលវេលាអំឡុងពេលហ្នឹងណាហើយក៏ដូចជាខ្ញុំនឹងថ្លឹងថ្លែងនិយាយអំពីអឺហេតុផលដែលគេគាត់លើកឡើងចំនួន2ហេតុផលហ្នឹងចង់ដឹងថាវាយ៉ាងណាដែរហើយហេតុផលទាំងពីរដែលគេនិយាយថាមានការឆក់ខ្សែភ្លើងមួយហើយនឹងជាមួយនឹងការដែលគេស្រែកថាបាក់ស្ពានមួយហ្នឹងខ្ញុំនឹងវែកញែកពីរហ្នឹងហើយក៏ពីរហ្នឹងក៏ខ្ញុំមិនហ៊ានសន្មតថាមួយណាដែលជារឿងដែលពិត100%ដែររហូតដូចតែខ្ញុំនិយាយមុននឹងតរាតរាអញ្ចឹងគឺដល់តែអ្នកនៅក្នុងហេតុការណ៍ហ្នឹងបានគាត់ដឹងច្បាស់ជាពិសេសអ្នកដែលនៅចិត្តកន្លែងនៃការហេតុហ្នឹងកន្លែងធម្មតាកាលណាតែមានការរត់ជាន់គ្នាគឺត្រូវតែមានហេតុការណ៍ណាមួយនៅក្នុងស្ពានហ្នឹងហើយនៅម្ដុំប្លុកណាមួយហើយនៅខាងលើស្ពានហ្នឹងទើបជ្រួច្បល់ដល់អ្នកមុខរហូតដល់មានការដែលរត់ទៅប៉ះគ្នាអញ្ចឹងទៅតែបើវាមិនមានហេតុការណ៍ពិតប្រាកដឬមួយក៏មិនមានកន្លែងកើតហេតុទេមិនមែនសុកសុកគឺមនុស្សរត់ទៅជាន់គ្នាលោតមកជាន់គ្នាយកអញ្ចឹងទេគឺអត់មានទេអញ្ចឹងឥឡូវពេលហ្នឹងគឺខ្ញុំនៅអាយុ10ឆ្នាំខ្ញុំនៅក្មេងដែរដល់10ឆ្នាំហ្នឹងស្រាប់អីពេលហ្នឹងគឺខ្ញុំអាយុ10ឆ្នាំគត់ហើយថ្ងៃដែលកើតមុនកើតហេតុមួយថ្ងៃហ្នឹងគឺថ្ងៃទី21ខែវិច្ឆិកា2010ហ្នឹងគឺខ្ញុំទៅលេងពិធីបុណ្យអុំទូកដូចគេដូចឯងដែរពេលហ្នឹងគឺខ្ញុំទៅពីអ្នកបងស្រីខ្ញុំបាទខ្ញុំគាត់ជូនខ្ញុំទៅទៅដល់កន្លែងហ្នឹងទៅគាត់ត្រឡប់មកផ្ទះវិញដោយសារពេលហ្នឹងគឺគាត់នៅមើលកសិដ្ឋានចំមន់គេមួយកន្លែងនៅចិត្តម្ដុំផ្ទះខ្ញុំដែរអញ្ចឹងដល់អញ្ចឹងទៅគាត់អត់បាននៅជូនខ្ញុំដើរលេងរហូតដល់យប់អីទេអញ្ចឹងគឺគាត់គាត់ទៅជូនខ្ញុំពីអ្នកបងប្អូនតម្លាក់ចុះហើយគាត់ក៏ត្រឡប់មកវិញហើយបើសិនជាចង់ឲ្យគាត់ទៅយកទេហៅគាត់ព្រោះអីពេលហ្នឹងគឺបងស្រីខ្ញុំគាត់មានទូរស័ព្ទមួយគ្រឿងដែរអញ្ចឹងណាដើម្បីទេហៅទៅប៉ាខ្ញុំអញ្ចឹងពេលហ្នឹងយកខ្ញុំតម្លាក់មកហើយខ្ញុំក៏ដើរលេងកាលហ្នឹងដើរមកជួរជំនាខាងពីមានឯករាជ្យមកវិញព្រោះម្ដុំពេលហ្នឹងគឺគេបិទផ្លូវពីមានឯករាជ្យគេឲ្យចូលទេអញ្ចឹងប៉ាខ្ញុំក៏តម្លាក់ធ្វើហ្នឹងទៅក៏បងខ្ញុំមួយខ្ញុំដើរមកលេងលេងទៅពេលហ្នឹងគឺបងខ្ញុំគាត់ចង់នាំខ្ញុំទៅក្នុងកោះពេជ្រដោយសារតែពេលហ្នឹងកោះពេជ្រគេទៅធ្វើហើយដូចខ្ញុំនិយាយអញ្ចឹងគឺទៅធ្វើហើយគេទៅតែអឺធ្វើស្ពានហើយអញ្ចឹងគឺគេបើកឲ្យចូលលេងអញ្ចឹងទៅព្រោះមុនឆ្នាំមុនមួយឆ្នាំហ្នឹងក៏គេអត់បានបើកឲ្យចូលដែរដោយសារតែគេអត់ទាន់ធ្វើស្ពានធ្វើអីហើយអញ្ចឹងណាអញ្ចឹងដល់ពេលដល់អុំទូកឆ្នាំឡុង2010ហ្នឹងគឺគេធ្វើហើយហ្មងអញ្ចឹងគេក៏បងខ្ញុំក៏ចង់នាំខ្ញុំឲ្យទៅលេងនៅក្នុងនឹងដែរហើយគាត់ក៏ចង់ទៅដូចគ្នាអញ្ចឹងអ្វីដែលយើងត្រូវដើរដំបូងគឺយើងត្រូវដើរកាត់ម្ដុំ Naga World ចេញផុតពីមានឯករាជ្យមកត្រូវកាត់ Naga World អញ្ចឹង Naga World ហ្នឹងគឺអំឡុងប្លុកពេលហ្នឹងគឺមនុស្សច្រើនខ្លាំងមែនតើអ្នកនរនេះគឺស្ទះហើយមនុស្សច្រើនពេលហ្នឹងឡើងណែនគ្នាហ្មងអ្នកនរគ្នាខ្ញុំដើរនិយាយទៅខ្ញុំនៅទូចដែរចង់ថប់ចោលដែរហ្នឹងព្រោះអីកម្ពស់នៅរៀងទៀបដែរអត់តន់សូវខ្ពស់ដូចឥឡូវអីមានសាច់មានអីទេគឺអត់មានទេមានតែមានតិចតួចហើយកម្ពស់រៀងទៀបដែរអញ្ចឹងជាមួយនឹងមនុស្សធំធំយើងដើរទៅលក្ខណៈថាយើងនៅក្រោមគេអញ្ចឹងណាអញ្ចឹងគឺវារៀងធ្វើឲ្យយើងរៀងហប់រៀងថប់ដង្ហើមដែរកន្លែងប្លុកម្ដុំណាកាហ្នឹងគឺមនុស្សច្រើនឡើងទៅខ្ញុំមិនដឹងថាហេតុផលអីទេដោយសារតែមានផ្លូវពីក្រោយមកមានផ្លូវពីក្រោយមកមួយហើយក៏អានៅចំហៀងណាកាណាវាមិនមែននៅក្រោយវានៅចំហៀងកលាក់បន្តិចហ្នឹងហ្នឹងកន្លែងហ្នឹងគឺជាអៀតមកហើយនឹងមានអាផ្លូវមកជួរនិយាយទៅផ្លូវហ្នឹងផ្លូវឆ្លងទៅខាងដទៅខាងអីហ្នឹងមកជួរហ្នឹងតែអត់ដល់គល់ស្ពានឡើយគឺម្ដងនៅនៅម្លងមួយផ្លូវទៀតវាមានផ្លូវពីរផ្លូវបីផ្លូវណាម្ដុំហ្នឹងអញ្ចឹងពេលហ្នឹងគឺវាមនុស្សមកពីជ្រកហ្នឹងច្រើនមែនតើហើយអត់មានពេលហ្នឹងគឺអត់មានឡានអត់មានម៉ូតូទេព្រោះគេបិទហើយឲ្យតែបុណ្យអុំទូកគឺរាល់ឆ្នាំគឺតែតែគេបិទអត់ឲ្យមានឡានម៉ូតូចូលទេអញ្ចឹងគឺមនុស្សតាមមនុស្សសុទ្ធទេគឺជាអៀតហ្មងជាអៀតខ្លាំងយកមែនតើតម្រាំតែខ្ញុំបងស្រីខ្ញុំដើរទាញដៃខ្ញុំដើរផុតពីហ្នឹងមកចិត្តដល់គោលស្ពានយើងលក្ខណៈថារៀងធូរបន្តិចណាពេលហ្នឹងបងខ្ញុំគាត់យកអាក្រដាសសម្រាប់តែគេចែកឲ្យដូចជាក្រដាស discount ឬក៏ក្រដាសអីផ្សេងផ្សេងគាត់យកមកបក់ឲ្យខ្ញុំព្រោះពេលហ្នឹងគឺបែកញើសហប់ខ្លាំងមែនតើមកសឹងតែពេលហ្នឹងសឹងតែដាច់ខ្យល់អ្នកនរគ្នាហើយព្រោះយើងយើងត្រូវចង់ទៅកោះពេជ្រយើងត្រូវឆ្លងកាត់អាកន្លែងណាកាហ្នឹងហើយមានហ្នឹងណាកាហ្នឹងគឺមនុស្សច្រើនអញ្ចឹងពេលហ្នឹងគឺប៊ីដាច់ខ្យល់ឯហ្នឹងម្ដងគាត់ទៅដល់គោលស្ពានអ្វីដែលពួកខ្ញុំរៀងអល់ឯចិត្តគឺពេលហ្នឹងគឺមនុស្សច្រើនមនុស្សច្រើនខ្លាំងមែនតើមនុស្សច្រើនខ្លាំងមែនតើនៅលើស្ពានគឺមនុស្សច្រើនខ្លាំងមែនតើឈរមានអ្នកខ្លះគាត់ឈរមើលទេសភាពដូចអីដែលខ្ញុំបាននិយាយចឹងឈរមើលទេសភាពឈរមើលអីចឹងទៅអ្នកខ្លះក៏ ព្យាយាមដើរសម្លុកទៅក្នុងអញ្ចឹងទៅក៏ប៉ុន្តែវាមនុស្សវាច្រើនពេកក៏ដឹងថាធ្វើមិនក៏ដើរឈប់ដើរឈប់អញ្ចឹងទៅវាលក្ខណៈថាវាជាអៀតនិយាយទៅគឺមិនមែន1ម៉ែត្រពីគ្នាទេណាអស់សឹងតែ1សង់ទីម៉ែត្រហើយនៅជាប់គ្នាអញ្ចឹងនិយាយទៅគឺមនុស្សដើរជាប់គ្នាចេះហ្មងលក្ខណៈថាដើរដល់ដល់រយៈអញ្ចឹងណាអញ្ចឹងវាជាអៀតគ្នាខ្លាំងមែនតើវាអត់មានចន្លោះណាដែលយើងអាចរកកន្លែងសុវត្ថិភាពបានណាអញ្ចឹងខ្ញុំមួយបងស្រីខ្ញុំក៏ខ្ញុំចាប់ដើមគិតមកថាមិនបាច់ចាំបាច់ទៅទេព្រោះមនុស្សច្រើនយើងដើរកាត់អាមុខណាកានេះយើងឡើងចង់ដាច់ខ្យល់ហើយទៅមុំតែយើងឆ្លងកាត់អាស្ពាននឹងមកតង់ទៀតមិនដឹងថាមិនមកទេហើយស្ពាននឹងរៀងវែងដែរពេលហ្នឹងត្រូវឆ្លងពីពីនឹងទៅរហូតឆ្លងកាត់ផុតពីទន្លេទៅរហូតដល់ខាងក្នុងគឺរៀងវែងដែរអញ្ចឹងក៏ខ្ញុំសម្រាប់ចិត្តមួយបងស្រីខ្ញុំដើរត្រឡប់មកវិញហើយដើរត្រឡប់មកវិញគឺត្រូវដើរកាត់ឆ្លងកាត់អាណាកានឹងម្ដងទៀតដើម្បីឆ្ពោះទៅខាងវត្តបទុមហើយនឹងទៅខាងម្ដុំមាត់ទន្លេមុខវាំងអីហ្នឹងដើម្បីលេងកម្សាន្តនឹងអញ្ចឹងទៅខ្ញុំអត់ដើរតាមផ្លូវព្រោះទៅទៅត្រូវដើរតាមផ្លូវកន្លែងសម្ដេចសង្ឃជួនណាតណាកន្លែងហ្នឹងគឺអាចត្រូវដើរទៅដល់មុខវាំងក៏ប៉ុន្តែខ្ញុំចង់ដើរទៅលេងវត្តបទុមអញ្ចឹងគឺត្រូវកាត់កន្លែងហ្នឹងសិនអញ្ចឹងគឺត្រូវកាត់មុខណាកាហ្នឹងទៅដែរពេលកាត់កន្លែងហ្នឹងគឺច្រើនទៅដែរតែធ្វើម៉េចគឺព្យាយាមទៅដើរមិនឲ្យផុតដល់ពេលដើរផុតហើយក៏យើងដើរទៅលេងម្ដុំវត្តបទុមម្ដុំមុខវាំងអីចឹងវិញធម្មតាអញ្ចឹងទៅដល់ដល់ម៉ោងក៏ call ហៅប៉ាដើម្បីឲ្យគាត់មកយកទៅផ្ទះវិញចឹងទៅអញ្ចឹងអាហ្នឹងគឺចាប់ថ្ងៃទី2ថ្ងៃទី3ហ្នឹងគឺរកទៅទៀតក៏ប៉ុន្តែដឹងអាម៉េចទេថាពេលហ្នឹងគឺណាមួយគឺខ្ញុំរវល់ត្រូវជួយលក់ដូរអឺម៉ាក់ផងហើយណាមួយពេលហ្នឹងគឺម៉ាក់គាត់នៅរៀបចំអីវ៉ាន់រៀបចំបន្លែដើម្បីលក់កាលហ្នឹងម៉ាក់ខ្ញុំគាត់លក់ត្រីលក់បន្លែទៀតណាអញ្ចឹងទៅគឺអត់មានពេលទៅនៅក្នុងការទៅទេនិយាយចិត្តចង់ទៅដែរក៏ប៉ុន្តែនឹកឃើញថាអឺយើងទៅហើយមិនសើមិញហើយអីចឹងខ្ជិលទៅបងស្រីខ្ញុំក៏គាត់ខ្ជិលទៅខ្ជិលទៅខ្ជិលទៅទាំងអស់គ្នាបណ្ដោយហើយម៉ាក់ខ្ញុំក៏គាត់អត់ទៅដែរព្រោះគាត់រវល់លក់ប៉ាខ្ញុំគាត់រវល់មើលមន់មើលអីគេចឹងទៅចឹងអត់មានពេលបានទៅដូចគ្នាស្រាប់តែដល់ម៉ោងប្រហែលជានឹងខ្ទង់ម៉ោង9ជាងម៉ោង10អីហ្នឹងអឺអាចថាមានព្រឹត្តិការណ៍ហ្នឹងកើតឡើងពេលហ្នឹងគឺមើល concert នៅក្នុងទូទស្សន៍ហើយពេលហ្នឹង concert អ្នកនរគ្នាឆាក concert ហ្នឹងមានតែមួយកន្លែងទេនៅមុខអឺបតបទុមបោះទូទូបាយ័នពេលហ្នឹងអត់តមានភេសជ្ជៈឬក៏ប៊ីយ៉ាណាក្រុមហ៊ុនប៊ីយ៉ាណាដែលគេរៀបចំស្រាបៀស្រាអីណារៀបចំឆាកធ្វើ concert ទេគឺអត់មានទេភេសជ្ជៈអីក៏អត់តមានដែរពេលពេលហ្នឹងគឺមានតែនៅមុខវត្តបទុមហើយជាបោះទូទូបាយ័នទៀតពេលហ្នឹងពេលហ្នឹងក៏មានអ្នកឡើងច្រៀងឡើងអីចឹងទៅក៏មានមីក្រូប្រកាសចេញពីក្នុងការផ្សាយផ្ទាល់ហ្នឹងហើយជំនាន់ហ្នឹងអត់តមាន Facebook អត់តមានអីទេអ្នកនរគ្នាគឺផ្សាយតាមទូទស្សន៍ឲ្យយើងមើលទូទស្សន៍ពីផ្ទះហ្នឹងទៅទេផ្សាយថាអូបងប្អូនសូមកុំបុកទៅអីអឺបងប្អូនរក្សាភាពឲ្យឲ្យនឹងណនៅហ្នឹងទៅកុំឲ្យមានការជ្រួលច្បល់ទៅខាងកោះពេជ្រទៅខាងអីចឹងណាហើយយើងអ្នកមើលនៅផ្ទះក៏យើងឆ្ងល់យើងឆ្ងល់ថាជុំហេតុអីបានជាគេមិនឲ្យបុកទៅមានរឿងអីកើតឡើងហើយគឺពេលហ្នឹងក៏មានប្លង់កាមេរ៉ាមួយ zoom ពីវត្តបទុមហ្នឹង zoom ទៅអាចន្លោះផ្លូវមកឌុមកជួរផ្លូវខាងមុខខាងមុខឆ្ពោះទៅខាងណាកាឃើញមានមនុស្សមានអ្នកខ្លះដើរបុកទៅច្រើនខ្លះរត់ខ្លះដើរអីចឹងទៅព្រោះប្រហែលជាគេដឹងហេតុការណ៍ម្ដងពេលហ្នឹងអញ្ចឹងគឺពេលហ្នឹងគឺអ្នកខ្លះគេចង់ទៅមើលហេតុហ្នឹងអញ្ចឹងបានគេព្យាយាមដើរបុកទៅហ្នឹងហើយក៏គេបានដាក់មីក្រូប្រកាសថាកុំឲ្យមានអ្នកដើរបុកទៅហ្នឹងអញ្ចឹង ចាមិនបាច់ចូលវត្តទេសូមដើរថយក្រោយអ្នកខាងណាកាអ្នកខាងណាកាសូមដើរថយក្រោយត្រឡប់ទៅវិញ ពេលហ្នឹងគឺឃើញចឹងទៅមានកាមេរ៉ា zoom ហ្នឹងទៅហើយក៏គេកាត់ប្លង់កាមេរ៉ាហ្នឹងក៏គេចូលប្លង់អ្នកចម្រៀងវិញទៅតែឮមីក្រូប្រកាសនៅក្នុងពេលដែល live ហ្នឹងហើយពេលហ្នឹងដោយសារតែយើងនៅទូចដែរយើងអត់សូវដឹងហេតុការណ៍ឃើញថាអឺគ្រាន់តែប្រហែលជាហេតុការណ៍អីតិចតួចធម្មតាឬក៏គេបិទផ្លូវមិនឲ្យដើរទៅហ្នឹងអីចឹងណាព្រោះអីម៉ោងរៀងជ្រេដែរម៉ោង9 10អីដែរគីឡូគេចិត្តចាប់កម្មវិធីគេឲ្យដើរទៅហ្នឹងអីទៀតណាពេលហ្នឹងរៀងលាវលាគាត់ខ្ញុំគេងលក់ទៅតែប្រហែលម៉ាក់ខ្ញុំគាត់នៅមើលហេតុការណ៍ហ្នឹងប្រហែលគាត់អាចដឹងដឹងខ្លះក៏ប៉ុន្តែគាត់ក៏អត់សូវដឹងច្រើនដូចគ្នាព្រោះពេលហ្នឹងគឺគេផ្សាយដល់ម៉ោង10ជាងមិន10ដែរណាព្រោះ concert គេនៅលេងយូរដែរតែគាត់ដូចគ្នាអត់សូវចាប់អារម្មណ៍ហ្មងនេះអ្នកនរគ្នាអឺដល់តែពេលព្រលឹមឡើងហើយបានដឹងហេតុការណ៍ហ្នឹងមកព្រលឹមឡើងបានទូទួបានចាប់ចាក់ដើមចាក់ផ្សាយអំពីហេតុការណ៍ដែលកើតឡើងពីជប់ហ្នឹងមានមនុស្សរត់រត់ជន់គ្នាស្លាប់ប្រមាណអីប្រមាណគឺពេលហ្នឹងគឺចាប់ដើមអឺលក្ខណៈថានេះបដ ாய் លក្ខណៈថាចាប់ដើមឆ្ងល់បដ ாய் អឺអញ្ចឹងអាពេលដែលគេប្រកាសជប់មិញហ្នឹងគេកំពុងមានបញ្ហាចរាចរណ៍នៅលើស្ពានហ្នឹងហើយអញ្ចឹងបានពេលហ្នឹងគឺខ្ញុំចាប់ដើមដឹងបដ ாய் ចាប់ដើមដឹងហើយ លក្ខណៈរឿងចម្លែកចិត្តដែរម៉ាក់ខ្ញុំអីក៏ចាប់ដើមដឹងព័ត៌មានដែរហើយដោយសារមូលហេតុអត់ដឹងភ្លាមហ្នឹងគឺដូចខ្ញុំនិយាយចឹងជំនាន់ហ្នឹងអត់ទាន់មាន Facebook អត់ទាន់និយាយទៅ Facebook មានហើយក៏ប៉ុន្តែវាអត់ទូលំទូលាយដូចឥឡូវឥឡូវហ្នឹងគឺមួយមួយសើទូរស័ព្ទពេញដៃទោះបីជាអត់មានអីដែលគេផ្សាយលឿនក៏ទូរស័ព្ទថតមកផុសផុសភ្លាមភ្លាមហ្មងបើឲ្យយើងមើលភ្លាមភ្លាមតនហេតុការណ៍ហ្មងវាអត់ដូចឬក៏គេ live ភ្លាមភ្លាមតាមទូរស័ព្ទដៃដើម្បីឲ្យយើងដឹងភ្លាមភ្លាមហ្មងបើបើពេលហ្នឹងគឺអត់មានទេអ្នកនរគ្នា Facebook គឺមានហើយក៏ប៉ុន្តែទូរស័ព្ទទំនើបអីដូចជាទូរស័ព្ទជំនាន់ Samsung ជំនាន់អីក៏ហ្នឹងគឺមានប្រើបដាបដាហើយក៏ប៉ុន្តែគឺអត់ទូលំទូលាយទេដូចខ្ញុំនិយាយចឹងអត់ទូលំទូលាយអត់មាន live អត់មានអីទេហើយតម្រាំតែយើងដឹងពេលហ្នឹងគឺគេផ្សាយតាមទូរទស្សន៍ទេគេចុះផ្សាយតាមទូរទស្សន៍តាមរយៈទូរទស្សន៍តាមរយៈវិទ្យុអីចឹងទៅធ្វើឲ្យយើងបានដឹងហេតុការណ៍ហ្នឹងគឺគ្រាន់តែរំមកដឹងហ្នឹងគឺតាំងពីថ្ងៃអាពេលកើតហេតុហ្នឹងខ្ទង់ម៉ោង9 10ហ្នឹងតម្រាំដឹងគ្រឿងគឺមកដល់ព្រឹកម៉ោង8ម៉ោង9អីព្រឹកនេះហើយដែលបានដឹងការហេតុការណ៍ដែលគេកើតឡើងកាលពីយប់នៅលើស្ពានកោះពេជ្រហ្នឹងអញ្ចឹងក៏រៀងចម្លែកចិត្តក៏រៀងលក្ខណៈថាអឺហើយអត់ដឹងអីបន្តិចណាលក្ខណៈថាអត់ដឹងអីបន្តិចតែខ្ញុំអត់ដឹងថាអ្នកទាំងអស់គ្នាអ្នកណាគាត់នៅចិត្តចិត្តហ្នឹងគាត់ដឹងមុនអីខ្ញុំអត់ដឹងទេណាតែសម្រាប់អានេះគ្រឿងគ្រួសារខ្ញុំគឺដឹងតែត្រឹមខ្ទង់ពេលព្រឹកហើយទេដែលគេចាប់ដើមព័ត៌មាននៅក្នុងទូទស្សន៍ចាប់ដើមគេព័ត៌មាននៅក្នុងវិទ្យុទៅចាប់ដើមដឹងហើយទេអញ្ចឹងពេលហ្នឹងបានរៀងចម្លែកចិត្តមកហើយក៏រៀងលក្ខណៈថាយើងសោកសោរោមសោកស្ដាយណាពេលហ្នឹងនៅក្នុងអឺពេលដែលកើតហេតុហ្នឹងហើយពេលហ្នឹងអ្នកនរគ្នាម្លងម្លងពេលហ្នឹងហើយគឺចាប់ដើមពេលយប់រៀងយប់ឡើងម៉ោង7ម៉ោង8ហ្នឹងនៅមុខផ្ទះនិយាយទៅមកជួភូមិខ្ញុំហ្មងគឺសុទ្ធតែការសែនជែកធូបទៀនពេញនៅមុខផ្ទះនិយាយទៅមួយផ្ទះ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 មួយហើយចន្លោះរៀងវែងដែរអ្នកនរគ្នាពីផ្លូវផ្ទះខ្ញុំមកគឺចូលប្រហែលជា3 400ម៉ែត្រដែរគឺសែនសុទ្ធតែនឹងគាត់តែជិះកង់ចេញក្រៅលក្ខណៈថាយើងជិះកង់ចេញទៅគឺរៀងលក្ខណៈថារៀងព្រឺសបល់ណាគ្រាន់តែយើងជិះកង់ទៅទិញម្ហូបទៅទិញអឺគ្រឿងទេសក៏ពេលហ្នឹងខ្ញុំទៅទិញគ្រឿងទេសឲ្យម៉ាក់ខ្ញុំស្លគាត់តែជិះចេញទៅអូឃើញអតិថិភាពហ្នឹងយើងសម័យសម័យហ្មងហើយយើងព្រឺខ្នងដែរពេលហ្នឹងម៉ោង7ម៉ោង8យប់ហ្នឹងឃើញម៉ោង6អឺម៉ោង6ម៉ោង7អត់ដល់ម៉ោង8ទេពេលហ្នឹងជិះចេញក្រៅទៅទិញអីឲ្យម៉ាក់ហ្នឹងនៅរងចាំទស្សនភាពនឹងដល់ឥឡូវអ្នកខ្ញុំកំពុងនិយាយហ្នឹងកំពុងសម័យសម័យទស្សនភាពនឹងឲ្យអ្នកនេះនេះដល់ឥឡូវគេនៅចងចាំដល់ឥឡូវហើយពេលហ្នឹងកើតហេតុហើយម្លងបានមួយថ្ងៃពីរហ្នឹងគឺរៀងរៀងភ័យដែរហ្នឹងលក្ខណៈថាដូចជាមានអារម្មណ៍ថាដូចរៀងខ្លាចល្អើដែរពេលហ្នឹងគាត់នៅពេលហ្នឹងគឺអ្នកដែលគាត់មានកើតហេតុហ្នឹងគាត់ស្លាប់នៅខាងកោះពេជ្រនៅទេតែយើងនៅម្ដុំភ្នំពេញថ្មីពេលហ្នឹងខ្ញុំនៅនិយាយពេលហ្នឹងខ្ញុំនៅភ្នំពេញថ្មីឥឡូវក៏នៅភ្នំពេញថ្មីដែរពេលហ្នឹងគឺលក្ខណៈថារៀងភ័យរៀងភ័យលក្ខណៈថាគាត់ស្លាប់នៅនោះទេតែយើងរៀងមានអារម្មណ៍ថារៀងរៀងភឺខ្នងយើងគ្រាន់តែចេញទៅឬក៏យើងទៅជាការយើងនៅជាការខ្ញុំនៅម្ដុំសាលាអាយុក្រោយសាលាអាយុនឹងទៅក្រោយតែថាយើងយើងដូចរៀងល្អើល្អើខ្នងយើងខ្លាចអញ្ចឹងតាំងថ្ងៃក៏យើងខ្លាចតែអឺយើងថាយើងព្យាយាមទប់អារម្មណ៍យើងព្យាយាមធ្វើអារម្មណ៍ធម្មតាអញ្ចឹងទៅអញ្ចឹងអានេះទាំងនេះគឺជាហេតុការណ៍ដែលខ្ញុំបានជួបផ្ទាល់ហើយដែលខ្ញុំបានដឹងហើយខ្ញុំតន់កាលពីខ្ញុំនៅអាយុទងរបាក់10ឆ្នាំហ្នឹងហើយសម្រាប់អ្នកដែលគាត់ក្មេងៗក្រោយខ្ញុំជឿថាគាត់អត់ដឹងពីហេតុការណ៍ហ្នឹងទេអញ្ចឹងខ្ញុំព្យាយាមនិយាយនេះគឺនិយាយពីហេតុការណ៍ដែលខ្ញុំបានជួបផ្ទាល់ក៏ដូចជាបានខ្ញុំបានទៅឃើញទស្សនភាពហ្នឹងមុនមួយថ្ងៃបានខ្ញុំអាចនិយាយពីចំនួនមនុស្ស5នាក់អស់គ្នាអញ្ចឹងចំនួនមនុស្សដែលខ្ញុំទៅថ្ងៃទី2ហ្នឹងវាច្រើនស្រាប់ហើយតែអាថ្ងៃទី3នេះវាកាន់តែច្រើនថែមទៀតខ្ញុំជឿថាកាន់តែច្រើនថែមទៀតដោយសារតែថ្ងៃនោះគឺថ្ងៃចុងប្រហើយអញ្ចឹងម្នាក់ម្នាក់គឺបុកពីខេតបុកពីអីមកគ្រប់ខេតមកឡើងមកអ្នកនៅពេញស្រាប់ក៏នៅក៏នៅលេងនៅនឹងដែរអញ្ចឹងគឺធ្វើឲ្យពេលហ្នឹងគឺមានមនុស្សកាន់តែច្រើនខ្លាំងមែនតើអញ្ចឹងអាហ្នឹងគឺជារឿងដែលខ្ញុំជួបដែលខ្ញុំតន់ពេលហ្នឹងខ្ញុំមានប៉ុណ្ណឹងហើយមកដល់យើងចិត្តចប់វីដេអូរៀងវែងដែរអ្នកនរគ្នាវីដេអូនេះខ្ញុំនិយាយពីរឿងការហេតុហ្នឹងអញ្ចឹងមកដល់ចុងក្រោយនេះគឺខ្ញុំនិយាយតាក់ទងជាមួយនឹងអឺតកតងជាមួយនឹងហេតុផល2ដែលគាត់លើកឡើងដែលមានសាក្សីដែលគាត់លើកឡើងណាហេតុផល2ខ្ញុំយកតែ2មកទេប្រហែលជាអាចនឹងមានហេតុផលផ្សេងទៀតដែលគេគិតថាមានកើតហេតុនៅក្នុងហ្នឹងឬក៏អ្នកដែលគាត់នៅលើស្ពានគាត់បានឃើញហ្នឹងណាតែសម្រាប់ខ្ញុំខ្ញុំលើកឡើងហេតុផលឡើង2អញ្ចឹងទី1នៃការឆក់ខ្សែភ្លើងខ្ញុំខ្ញុំជឿថាអាចនឹងកើតមានដែរដោយសារតែពេលហ្នឹងអ្នកឲ្យដឹងឃើញស្រាប់ហើយនៅក្នុងវីដេអូដែលអ្នកធ្លាប់មើលឬក៏រូបភាពដែលអ្នកធ្លាប់មើលហ្នឹងគឺស្ពានពេជ្រអំឡុងពេលហ្នឹងគឺមានភ្លើងគេធ្វើបំភ្លឺនៅលើស្ពានហ្នឹងចឹងទៅបើកនៅពេលរាត្រីចឹងទៅអញ្ចឹងអំឡុងពេលហ្នឹងគឺដោយសារតែមនុស្សច្រើនអ្នកខ្លះដើរឬក៏ប៉ះឬក៏កាន់អីយើងអត់ដឹងពេលហ្នឹងគឺអត់ដឹងថាប៉ះខ្សែភ្លើងឬក៏កន្លែង ខ្សែមួយណាមួយទេព្រោះអីពេលហ្នឹងគឺមានភ្លើងមានអីគេដាំភ្លឺអញ្ចឹងទៅអញ្ចឹងវាអាចនឹងឆ្លងចរន្តវាអាចនឹងប៉ះម្នាក់ពីរនាក់អញ្ចឹងទៅដួលអីអញ្ចឹងទៅធ្វើឲ្យមានការចលាចលឃើញព្រឹត្តិការណ៍ហ្នឹងដែលមានឃើញមនុស្សដួលហ្នឹងក៏ព្យាយាមរត់ដើម្បីរកយករួចខ្លួននេះក៏ព្យាយាមបុកអញ្ចឹងទៅអាអ្នកមុខនេះក៏តតគ្នាអញ្ចឹងទៅធ្វើឲ្យមានព្រឹត្តិការណ៍កើតឡើងដូចនៅក្នុងរូបភាពហ្នឹងវាអាចនឹងមានដូចគ្នាអញ្ចឹងគឺវាអាចនឹងកើតឡើងដូចគ្នាហើយបើសិនជាមានមតិមួយទៀតដែលគេលើកឡើងថាអឺស្ពានចិត្តបាក់ហើយខ្ញុំជឿថាអាហ្នឹងគាត់អាចនឹងភ័ន្តច្រឡំបើសិនជាមានរឿងហ្នឹងកើតមែនគឺអ្នកដែលគាត់ស្រែកហ្នឹងគាត់អាចនឹងភ័ន្តច្រឡំខ្ញុំលើកឧទាហរណ៍ឲ្យអ្នកនរគ្នាយល់មួយអ្នកនរគ្នាអាចទៅឈរនៅលើស្ពានអ្នកលឿងអ្នកឲ្យឈររៀងកដាស្ពានក៏បានរៀងចំហៀងប្រឆិតពីកដាទីក៏បានដែរឈប់ម៉ូតូអាចឈរនឹងតិចទៅអ្នកនរចាំរងចាំមើលឡានដែលគេបកាត់ឬក៏ឡានដែលគេបកាត់រៀងធ្ងន់ធ្ងរឬមួយក៏ឡានធម្មតាក៏ដោយដែលគេបកាត់ទៅវិញទៅមកធម្មតាស្ពាននៅអ្នកលឿនគឺមានទៅមកអញ្ចឹងណាអ្នកឲ្យឈរមកទុះហើយអ្នកឲ្យផ្ដោតអារម្មណ៍តិចទៅគឺអ្នកឲ្យមានអារម្មណ៍ថារៀងញ័រញ័រត្រូវអត់ហ្នឹងហើយរៀងញ័រញ័រដោយសារតែស្ពានប្រភេទដូចខ្សែដូចជាស្ពានមានខ្សែពួរខ្សែអីដែលគេចងគេមិនមែនថាគេប្រើអាខ្សែហ្នឹងដើម្បីចងទប់ស្ពានទេគេធ្វើលម្អផងហើយមួយទៀតក៏គេធ្វើលក្ខណៈទេជួយទប់ស្ពានខ្លះដែរវាមិនអត់ទេក៏ប៉ុន្តែទំហរនៃស្ពានខាងក្រោមដូចជាជើងគឺគេមិនធ្វើឲ្យជាប់100%គេចាក់ស៊ីម៉ងឲ្យជាប់100%ទេកាលណាតែជាប់100%គឺដូចអីដែលគេនិយាយចឹងគឺស្ពាននឹងបាក់ហើយបើត្រូវទម្ងន់ខ្លាំងពេកគឺដល់ទម្ងន់គឺនឹងបាក់ហ្មងអញ្ចឹងគឺគេមានទំហរគេមានកណល់វាដែលកណល់ហ្នឹងវាអាចទប់ទម្ងន់បានច្រើនទោះបីជាមនុស្សច្រើនក៏ទម្ងន់ឡានអីច្រើនបកាត់ច្រើនក៏វាអត់មានបញ្ហានៅក្នុងការដែលបាក់ដែរព្រោះអឺស្ពានប្រភេទហ្នឹងគឺវាមានលក្ខណៈថាវាគ្រាន់តែបើសិនជារៀងទម្ងន់រៀងច្រើនតិចវារៀងញ័របន្តិចប៉ុណ្្នឹងឯងដូចនៅលើស្ពានអ្នកលឿងអញ្ចឹងមានឡានអីបកាត់រៀងច្រើនតិចទៅក៏វារៀងញ័របន្តិចទេតែបើថាឲ្យវាបាក់គឺអត់បាក់ទេដោយសារតែវាមានទំហរវាមានគេភ្ជាប់ជាមួយនឹងប្រព័ន្ធបច្ចេកទេសឬមួយក៏កណល់អីគេផ្សេងផ្សេងទៀតឬក៏ខ្សែកាមខ្សែអីគេផ្សេងទៀតអញ្ចឹងគឺវាអាចនឹងគ្រាន់តែរៀងញ័របន្តិចទេគឺវាអត់នេះទេស្ពានកោះពេជ្រគឺដូចគ្នាដែរគឺវាក្នុងហេតុផលពេលហ្នឹងមនុស្សរៀងធម្មតាមនុស្សតែឈរច្រើនហ្នឹងស្រាប់គឺមនុស្សច្រើនមនុស្សច្រើនខ្លាំងទៅដល់ពេលអញ្ចឹងវារៀងគ្រាន់លក្ខណៈរៀងញ័រមានអារម្មណ៍ថាញោចញ័រតិចទៅក៏លក្ខណៈថាគាត់រៀងរៀងភ្ញាក់ទៅគាត់មានអារម្មណ៍គាត់ស្រែកប្រោយទៅគាត់ថាអូស្ពានទៀតបាក់ហើយអញ្ចឹងទៅអញ្ចឹងធ្វើឲ្យអ្នកនៅលើហ្នឹងគឺជ្រួលច្បល់ក៏មានហេតុការណ៍ហ្នឹងកើតឡើងក្នុងការអឺកើតឡើងនៅក្នុងការហត់ជាន់គ្នានឹងធ្វើឲ្យមានមនុស្សស្លាប់របួសច្រើនអញ្ចឹងទៅនឹងគឺជាហេតុផលជាសាកសីដែលគាត់លើកឡើងជាមួយនឹងការឃើញជាមួយព្រឹត្តិការណ៍ហ្នឹងហេតុផល2ហ្នឹងអ្នកខ្លះគាត់ឃើញថាមានការឆក់តែភ្លើងអ្នកខ្លះក៏ឮថាមានមនុស្សស្រែកអីចឹងទៅអញ្ចឹងពីរហ្នឹងគឺខ្ញុំហាក់បែងចែកហ្នឹងហើយឧទាហរណ៍មួយទៀតអ្នកឲ្យតកតងជាមួយនឹងអារឿងអឺបែបលក្ខណៈថាអង្គើអញ្ចឹងណាអ្នកឲ្យមានឆ្ងល់អានេះអានេះនិយាយរឿងផ្លូវធម្មតាវិញអ្នកឲ្យឆ្ងល់បេតុងបេតុងគឺហេតុអីបានគេចាក់បេតុងហើយហេតុអីចាំបាច់គេមានគេកាត់ហើយគេយកកស៊ូមកស្រោចពីលើដើម្បីបិទអីគឺដោយសារតែគេការពារកុំឲ្យវារីកមៀតព្រោះកាលណាតារីកមៀតគឺវាអាចបេតុងហ្នឹងវាប្រេះហើយជិះអត់បានយូរទេផ្លូវហ្នឹងនឹងឆាប់ខូចហើយអញ្ចឹងបានគេចាក់បេតុងហើយគឺគេកាត់វាមកគេយកអាម៉ូទ័រកាត់ងែកាត់កាត់កាត់ហ្នឹងទៅហើយគេចាក់ហួយអាកស៊ូប្រភេទកស៊ូហ្នឹងទៅដើម្បីកុំឲ្យវាមានការរីកមៀតអញ្ចឹងពេលដែលជិះបកាត់ឡានអីច្រើនឬក៏ត្រូវកម្ដៅថ្ងៃអញ្ចឹងទៅវាអត់រីកទេផ្លូវរថភ្លើងដូចគ្នាដែរអ្នកឲ្យឃើញផ្លូវរថភ្លើងកង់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 អញ្ចឹងតែក៏វាមិនអាចថាផ្លូវរថភ្លើងវាអាចបើសិនជាដែកវាមិនអាចថាចេញពីពេញរហូតទៅដល់បាត់ដំបងឬក៏ចេញពីពេញរហូតទៅដល់កំពង់សោមបានដែរគេត្រូវគេកាត់ចឹងហើយដើម្បីវាខ្លីស្រួលដឹកឲ្យស្រួលទៅដើមស្រួលរៀបតែយ៉ាងណាក៏វានៅក្នុងករណីថាត្រូវតែកាត់ដែរដោយសារតែកុំឲ្យវារីកមៀតបើសិនជាតួដែកនឹងវាវែងបើរីកមៀតគឺវាអាចនឹងប៉ោងប៉ោងចឹងធ្វើឲ្យរថភ្លើងបទៅក៏វាអាចនឹងមានគ្រោះថ្នាក់ចឹងក៏គេឃើញគេកាត់កាត់គេកាត់រៀងកង់កង់ហើយតែឲ្យឃើញកន្លែងគេមួខ្ចៅបញ្ជាប់វាតែមានប្រហសល់វាយវាយនេះអីទេគឺចំហហ្នឹងគឺកុំឲ្យវារីកមៀតដូចគ្នាដូចតែគេចាក់បេតុងដែរទេចាក់បេតុងហ្នឹងក៏គេកុំឲ្យរីកមៀតហើយផ្នត់រថភ្លើងក៏ចឹងដែរគេទុកចំហទូចទូចប្រវាយវាយនេះអ្នកនរទៅមើលកន្លែងរថភ្លើងអ្នកនរឈីទៅមើលផ្លូវរថភ្លើងតិចទៅឃើញមានប្រហោងគេដើម្បីទុកកុំឲ្យរីកមៀតគេចាប់ខ្ចៅមូលភ្ជាប់គ្នាពីមួយផ្លូវទៅមួយផ្លូវប្រជ្រោះគ្នាសល់ប្រហែលនេះអញ្ចឹងអាហ្នឹងគឺគេរៀបចំមកកុំឲ្យវាមានការរីកមៀតហើយបើរៀងមេឃថ្ងៃក្តៅថ្ងៃក្តៅហ្មងអ្នកឲ្យទៅឈរគៀកផ្លូវរថភ្លើងហើយកន្លែងណាស្ងាត់អ្នកឲ្យចាំស្ដាប់តិចឮសលេងផេះផេះ ឬដូចគេដូចថ្មអីគេគប់ប៉ះដែកអញ្ចឹងតែតែពិតអត់ទេគឺដែកហ្នឹងវារីកមៀតដោយសារវាក្តៅហើយមានការបរកាត់ពីរថភ្លើងទៅវិញទៅមកអញ្ចឹងទៅឬក៏វាកម្លាំងកម្ដៅខ្លាំងត្រូវថ្ងៃក្តៅហ្នឹងវារីកមៀតអញ្ចឹងទៅអញ្ចឹងអាការទុកចន្លោះហ្នឹងគឺជាការទុកចន្លោះមួយដ៏ល្អកុំឲ្យវាខ្នោរថភ្លើងវាប៉ោងអីចឹងទៅអញ្ចឹងអានេះគឺជាឧទាហរណ៍ដែលខ្ញុំលើកឡើងតាក់ទងជាមួយនឹងដូចជាស្ពានដែរគឺគេមិនធ្វើឲ្យជាប់ចាក់ស៊ីម៉ង់ដាក់បេតុងឲ្យជាប់100%អត់ទេកាលណាជាប់អញ្ចឹងគឺប្រើអត់បានយូរទេដល់អាយុកាលស្ពានហ្នឹងគឺប្រែបាក់យកមែនតើដូចគេនិយាយអញ្ចឹងហើយឬក៏ដល់ទម្ងន់ឬថាមនុស្សឈរច្រើនឬក៏ឡានបរច្រើនគឺបាក់យកមែនតើអាហ្នឹងគឺគឺអឺការពិតណាអញ្ចឹងបានគេធ្វើឲ្យមានចន្លោះមានអីហ្នឹងហើយអរគុណដល់អ្នកទាំងអស់គ្នាមែនតើអានេះគឺខ្ញុំបែងចែកនឹងហេតុផលពីរដែលគេលើកឡើងក្នុងព្រឹត្តិការណ៍ដែលកើតហេតុហ្នឹងហើយខ្ញុំសង្ឃឹមថាវីដេអូនេះគឺជាវីដេអូដែលខ្ញុំនិយាយពីបទពិសោធន៍ខ្លួនខ្ញុំផ្ទាល់ហើយក៏ដូចជាអំឡុងពេលហ្នឹងគឺមនុស្សច្រើនវាមិនហើយសម្រាប់អ្នកដែលគាត់អត់ទាន់ហេតុការណ៍ហ្នឹងឲ្យគាត់បានដឹងពីមូលហេតុហេតុការណ៍ហេតុអីបានជាមានការហូរជាន់គ្នាអញ្ចឹងទៅហើយបើអ្នកនរគ្នាអត់ដឹងទេអាចទៅ search មើលថែមនៅក្នុង website តាមដូចជា Google ដូចអីណាព្រោះអីមានគេចុះផ្សាយច្រើនអញ្ចឹងចូលទៅអានមើល plate អីចឹងទៅបើមិនចង់មើលវីដេអូខ្ញុំទេព្រោះអីវីដេអូខ្ញុំខ្ញុំនិយាយក៏មិនអស់ដែរព្រោះខ្ញុំអាថ្ងៃដែលកើតហេតុហ្នឹងគឺខ្ញុំអត់នៅក្នុងហេតុការណ៍ដូចគ្នាដូចខ្ញុំនិយាយអញ្ចឹងក៏ប៉ុន្តែខ្ញុំទៅមុនមួយថ្ងៃគឺខ្ញុំដឹងពីស្ថានភាពនៃមនុស្សពីព្រឹត្តិការណ៍នេះមិនមិនខ្ញុំព្យាយាមរៀបរាប់ប្រាប់អ្នកនរគ្នាអស់ហើយអញ្ចឹងអ្នកដែលគាត់អត់ដឹងអាចទៅរកមើលថែមទៅហើយបើមានចម្ងល់ឬក៏មានមតិយោបល់អីសម្រាប់អ្នកគាត់តន់ចំនួនហេតុការណ៍ហ្នឹងឬក៏អ្នកដែលមិនតន់ក្តីមានមតិយោបល់ចង់និយាយអីក៏អាច comment តម្លាក់ comment នៅខាងក្រោមក៏បានដែរអញ្ចឹងអរគុណសម្រាប់អ្នកនរគ្នាសម្រាប់ការទស្សនាវីដេអូនេះហើយអរគុណមែនតើខុសឆ្គងត្រង់ចំណុចណាកន្លែងណាខ្ញុំនិយាយទៅវាមិនសមរម្យមិនត្រឹមត្រូវក៏ខ្ញុំសូមខន្តីអធ្យាស្រ័យពីសំណាក់អ្នកនរគ្នាផងអរគុណអ្នកនរគ្នាជំរាបលាbye bye.